ឃើញសុភាពសុភាពលើកនេះខាត់វៃហាន់រំចាក់ក្បាច់ញាក់ញក់ដាក់សិនយូប៊ីនគោះឲ្យខ្នាញ់និយាយចំពោះចំណងស្នេហ៍រវាងតារាសម្ដែងស្រីប្រុសខាត់វៃហាន់និងតារាសម្ដែងស្រីសិនយូប៊ីនកាន់តែឆក់បានការចាប់អារម្មណ៍និងសរសើរខ្លាំងពីចំណងស្នេហ៍របស់អ្នកទាំងពីរពីមួយថ្ងៃទៅមួយថ្ងៃរឹតតែមានភាពផ្អែមល្ហែមល្អុកល្អឿននិងគ្រាខ្លាំងឡើងភាពល្អុកល្អឿនរបស់គូស្នេហ៍មួយគូនេះសប្តាហ៍តែងតែស្ដែងឲ្យមហាជនឃើញពីការចំណាយពេលវេលានៅក្បែរគ្នាមើលថែផ្ដល់ភាពកក់ក្ដៅឲ្យគ្នាទៅវិញទៅមកបង្ហាញលើបណ្ដាញសង្គមនៅសកម្មភាពផ្លែកផ្លែកថ្មីថ្មីទាំងសកម្មភាពរួមកាងារនិងចូលរួមកម្មវិធីផ្សេងៗនោះធ្វើឲ្យអ្នកគាំទ្រឃើញហើយរំជួលចិត្តរំជួលបេះដូងតែម្ដងជាក់ស្ដែងថ្មីៗនេះគូស្នេហ៍ស្រីស្អាតប្រុសសង្ហាមួយគូនេះកាន់តែធ្វើឲ្យអ្នកគាំទ្រចាប់អារម្មណ៍អៀនចំនួនទៀតខណៈបានឃើញវីដេអូមួយលើ TikTok ដែលសកម្មភាពរបស់លោកខាត់វៃហាំងរួមចាក់ក្បាច់ឡើងអែមញាក់ញក់ដាក់កញ្ញាស៊ីនយូប៊ីនយ៉ាងគួរឲ្យស្រឡាញ់ក្រោយឃើញវីដេអូនេះដែរមហាជនជាពិសេសអ្នកគាំទ្រតាមដានគូស្នេហ៍តារាប្រុសស្រីមួយគូនេះធ្វើការចែករំលែកនិងបញ្ចេញមតិសរសើរចំពោះចំណងស្នេហ៍ដ៏រឹងមាំនិងផ្អែមល្ហែមនេះផងដែរស្លៀកពាក់បែបខ្មែរឡើងរំនឹងបងកុំអៀនកុំភ័យនាំតែសើមកបងនៅទីនេះស្ម័គ្រចាំជួយថែ